ជារីសុបាទពុកម៉ែបងប្អូនទាំងគ្នាថ្ងៃនេះជួយជាមួយខ្ញុំបាទសុងម៉ូតូ1ហើយថ្ងៃនេះខ្ញុំនឹងធ្វើការជួសជុលនិងបង្ហាញបងប្អូនតាក់ទងជាមួយនឹងម៉ូតូ Zoom X មួយគ្រឿងបងប្អូនទាំងគ្នាដែលម៉ូតូនេះគឺមានបញ្ហាធ្លាក់ល្បឿនមែនតែនមួយអត់សូវយកនោះទេអញ្ចឹងហើយគឺវាតាក់ទងជាមួយនឹងឈុតកតែលហើយអញ្ចឹងថ្ងៃនេះយើងនឹងធ្វើការដោះបង្ហាញឈុតកតែលដើម្បីបងប្អូនបានមើលថាខាងក្នុងរបស់វាមានអ្វីខ្លះមានស្បែកយកមានពូលីនាំមានគ្រាប់អាឡូឬក៏វាមានបញ្ហាទៅលើងើគឺយើងនឹងឆែកមើលទាំងអស់គ្នាតែម្ដងបងប្អូនទាំងគ្នាអញ្ចឹងជាទូទៅសម្រាប់ប្រភេទម៉ូតូអូតូយើងត្រូវតែអាសាឆៃមើលឈុតកន្ទះផងដែរដែលពេលខ្លះគឺវាមានបញ្ហាខូចសឹករិចរិលត្រង់ចំណុចណាមួយអញ្ចឹងវាធ្វើឲ្យលឿនធ្វើឲ្យបាត់ល្បឿនធ្វើឲ្យយឺតអញ្ចឹងបងប្អូនទាំងគ្នាហើយសម្រាប់ប្រភេទម៉ូតូនេះដែរគឺវាចែកចេញជាពីរចំណែកគឺវាមានឈុតនៅក្នុងកន្ទះនេះហើយនឹងតាក់ទងជាមួយនឹងកង់តាក់ទងជាមួយនឹងងើបងប្អូនទាំងគ្នាដែលយើងហៅថាដល់ពេលយើងដូរប្រេងកលេតាក់ទងបដាងើអីដែរអាហ្នឹងនៅពេលដែលមកដល់ជាងអាចបវលកង់កកិតអាចស្ដាប់ដឹងខ្លះៗដែរតែងើមានបញ្ហាឬក៏អត់ណាតែឥឡូវនេះគឺយើងនឹងចូលទៅឆែកមើលទាំងអស់គ្នាទៅដើម្បីឲ្យបងប្អូនទទួលបានចំណេះដឹងថ្មីតាក់ទងជាមួយនឹងម៉ូតូអូតូឥឡូវនេះយើងចូលទៅទាំងអស់គ្នាបាទជារីសុបាទស្វាគមន៍មកកាន់ Channel សុងម៉ូតូ1អូខេថ្ងៃនេះតើបងប្អូនណាខ្លះដែលមានបញ្ហាម៉ូតូអូតូរបស់បងប្អូនគឺវាមានបញ្ហាធ្លាក់ល្បឿនអ្នកទាំងអស់គ្នាថ្ងៃនេះយើងនឹងមកធ្វើការពិនិត្យមើលទាំងអស់គ្នាជាមួយនឹងឈុតកន្ទះតើវាមានបញ្ហាអ្វីទៅបានជាម៉ូតូរបស់យើងធ្លាក់ល្បឿនអូខេឥឡូវនេះយើងចូលទៅឆែកមើលទៅបាទឥឡូវនេះដើម្បីឈានទៅដល់ការឆែកពិនិត្យមើលគឺយើងត្រូវការមកតើបាញ់ដើម្បីដោះបឡុងចេញមកសិនអូខេនៅពេលដែលយើងដោះបឡុងចេញមកហើយគឺយើងមើលស្បែកមុនគេអ្នកទាំងអស់គ្នាទី1គឺយើងត្រូវពិនិត្យមើលស្បែកអូខេសម្រាប់ចានត្រឡោកនេះគឺនៅស្អាតនោះទេអត់មានបញ្ហាទេហើយស្បែកម៉ូតូនេះក៏វានៅប្រើបានដែរដោយសារតែស្បែកមើលទៅដូចជាស្បែកទើបតែដូរដែរអូខេយើងអាចមើលបានការស៊ីរបស់ស្បែកគឺវាស៊ីអត់បានពេញល្អនោះទេប៉ុន្តែអត់បញ្ហានោះទេគឺវាអាចប្រើបានប៉ុន្តែវាគ្រាន់តែថាបើយល់ល្អគឺយើងសេរីវាកលឹងវាស៊ីពេញល្អទៅអូខេសម្រាប់ពូលីនាំខាងមុខនេះគឺវាមានឆ្វេងស្ដាំអ្នកទាំងអស់គ្នាខាងមុខនោះយើងអាចហៅពូលីនាំក៏បានឬក៏យើងអាចហៅផ្សេងបានទៀតអូខេខាងក្រោយយើងអាចហៅថាឈុតពូលីតាមអញ្ចឹងទៅអូខេខាងមុខអ្នកនាំខាងក្រោយអ្នកតាមអូខេឥឡូវនេះគឺយើងចូលមកឆែកមើលស្បែកទៅអូខេឃើញថាស្បែកនេះវាស៊ីតែចុងវាប៉ុន្តែបើយើងប្រើយូរទៅគឺវាស៊ីអ្នកទាំងអស់គ្នាឃើញខ្ញុំបងវិលអ្នកទាំងអស់គ្នាឃើញវាស្មូតល្អគឺវាអត់មានលន់ងើទេហើយក៏អត់មានបដាងងើខាងក្នុងវាក៏អត់មានបញ្ហាដែរអូខេនិយាយរួមទៅម៉ូតូបើយើងបានដោះប្រព័ន្ធនេះហើយគឺយើងបាញ់លាងសម្អាតមុននឹងយើងចាប់ចូលទៅវិញអូខេសម្រាប់ម៉ូតូមួយនេះដោយសារតែបញ្ហាធ្លាក់ល្បឿនរបស់វាគឺវាតាក់ទងជាមួយនឹងឃ្លីអ្នកទាំងអស់គ្នាខ្ញុំប្រាប់អ្នកទាំងអស់គ្នាហើយទៅគឺតាក់ទងជាមួយនឹងឃ្លីបាទមិញនេះគឺខ្ញុំធ្វើការកង្គៀក snow របស់វាអ្នកទាំងអស់គ្នាបដូររបស់វាបើសិនជាវាលលងគឺវាអាចធ្វើកើតចេញជាសំឡេងប្លែកអាចលឿនសំឡេងប្លែកដែរអូខេអានេះគឺខ្ញុំចាក់មើលអ្នកទាំងអស់គ្នាគឺវាមិនទាន់ស៊ីលក្ខណៈថាស៊ីខោងជ្រៅនោះទេចានពូលីនាំរបស់យើងតែបើសិនជាស៊ីខោងជ្រៅខ្លាំងមែនទែនទៀមទាយើងដូរអូខេដោយសារតែថ្ងៃនេះបើកថ្ងៃក្តៅចាំងម្ដងអ្នកទាំងអស់គ្នាអញ្ចឹងអធិស្ឋានផងដោយសារតែថ្ងៃវាចាំងមកពេកអញ្ចឹងទៅវាធ្វើឲ្យមានពន្លឺភ្លឺខ្លាំងអូខេនេះចំណុចដែលខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាឆែកមើលផងដែរគឺគ្រាប់អាឡូដែលយើងហៅថាឃ្លីគឺយើងអាចឃ្លីលេងអញ្ចឹងណាអ្នកទាំងអស់គ្នាវាមានច្រើនប្រភេទតែសារ៉ាទេជនគឺគាត់សុំដាក់របស់ក្រុមហ៊ុនតែម្ដងអាហ្នឹងគឺគាត់ចង់បានរបស់ក្រុមហ៊ុនតែម្ដងព្រោះវាងាយស្រួលវាត្រូវស្តង់ដាររបស់វាមកវិញអូខេមូលហេតុដែលធ្វើឲ្យគាត់ទៀមទាដូរឃ្លីនេះដោយសារតែឃ្លីវាឡើងជ្រុងអ្នកទាំងអស់គ្នានៅពេលដែលវាឡើងជ្រុងអញ្ចឹងល្បឿននៃការមូគឺវាឡើងអត់សូវល្អនោះទេអញ្ចឹងហើយគឺធ្វើឲ្យមានបញ្ហាពេលដែលយើងមូល្បឿនណាអ្នកទាំងអស់គ្នាគឺយើងសុទ្ធអីទៅវាលក្ខណៈថាវាអត់ស្មើល្អអូខេឥឡូវនេះក្រោយពីខ្ញុំបង្ហាញអ្នកទាំងអស់គ្នាតើតើមួយឃ្លីហើយឥឡូវនេះគឺយើងយកឃ្លីថ្មីមកដាក់មកយើងហៅថាឃ្លីក៏បានយើងហៅថាក្របអាឡូក៏បានដែរអ្នកទាំងអស់គ្នាភាសាបច្ចេកទេសគឺវាមានច្រើនតែខ្ញុំមិនសូវជាច្បាស់ដែរអ្នកទាំងអស់គ្នាអូខេឥឡូវនេះគឺយើងឆែកមើលទៅឃើញចលនារបស់រថរបស់វាគឺវាមានចលនាផងដែរអូខេដោយសារតែឃ្លីនេះមានពីរជារៀងអ្នកទាំងអស់គ្នាមានខាងដែកហើយនិងខាងមានសំណុំសាច់ជាប់ពេញអញ្ចឹងហើយយើងដាក់ឲ្យត្រូវតង់វាផងប្រយ័ត្នវាស៊ីខូចចានពូលីរបស់យើងអស់លេងអូខេអញ្ចឹងហើយឃ្លីគឺយើងដាក់ឲ្យត្រូវស្តង់របស់វាទៅជាក់ស្ដែងខ្ញុំបង្ហាញអ្នកទាំងអស់គ្នាមើលដែរហើយខ្ញុំក៏ពិនិត្យមើលជាក់លាក់ផងដែរដោយសារតែការដាក់ពេលខ្លះតម្រៃជើង4ក៏មាន plot អ្នកទាំងអស់គ្នាអញ្ចឹងហើយយល់ល្អគឺយើងដាក់ឲ្យយើងឆែកពិនិត្យមើលផងកុំឲ្យលក្ខណៈថាខុសតែមួយក៏វាអាចមានបញ្ហាអតិជនផងដែរអូខេឥឡូវនេះគឺយើងធ្វើការដាក់ឲ្យយើងកគៀកមើលថាវាមានមានអីអត់ព្រោះវាអាចធ្វើឲ្យលឿនសំឡេងនៅពេលដែលយើងប្រើប្រាស់បាទបញ្ជាក់សម្រាប់ការដោះឆែកកន្ទះនេះគឺខ្ញុំមើលឃើញថាវាមានបញ្ហាតាក់ទងជាមួយនឹងឃ្លីតែប៉ុណ្្នឹងឯងអញ្ចឹងហើយគឺយើងដូរឈុតឃ្លីថ្មីហ្នឹងទៅខ្ញុំនិយាយតែឃ្លីហ្នឹងទៅអ្នកទាំងអស់គ្នាស្រួលស្ដាប់បើយើងនិយាយថាក្របអាឡូក៏បានដែរអ្នកទាំងអស់គ្នាអូ
អូខេយើងដូរទៅប៉ុណ្្នឹងមកយើងចាប់វាចូលវិញឲ្យត្រូវតាមសំណុំរបស់វាវិញណាប្រយ័ត្នភ្លេចដាក់កន្លែងណាមួយអញ្ចឹងជាក់ស្ដែងដូចកន្លែងទៅនេះគឺវាមានជៀនមួយយើងអាចថារងក៏បានដែររិញក៏បានអូខេបើសិនជានិយាយខុសកុំប្រកែប្រកាន់បងប្អូនដោយសារតែខ្ញុំចង់ធ្វើវីដេអូឲ្យអ្នកទាំងអស់គ្នាបានមើលអូខេនិយាយរួមទៅខ្សែពៀនគឺយើងមានសញ្ញាព្រួយវាផងដែរអញ្ចឹងហើយយើងដាក់ខ្សែពៀនឲ្យត្រូវតង់មកវាផងដែរទៅអូខេសម្រាប់ការរៀបចូលមកវិញនេះគឺយើងអាចរៀបខាងក្រោយមុនក៏បានខាងមុខមុនក៏បានតាមតិចនិចរបស់អ្នកទាំងអស់គ្នាតែប៉ុណ្្នឹងឯងអូខេសម្រាប់ខ្ញុំគឺខ្ញុំដាក់ខាងមុខមុនទៅយើងដាក់វាឲ្យត្រូវអស់ហើយកុំភ្លេចដាក់មានកន្លែងណាដែលដោះមកមានរងមានរិញអីវាដាក់ចូលវិញឲ្យអស់អ្នកទាំងអស់គ្នាប្រយ័ត្នស៊ីគ្រឿងរបស់គេដាក់ទៅវាអាចធ្វើឲ្យមានបញ្ហាផងដែរអូខេឥឡូវនេះគឺយើងដាក់រហូតយើងមូចាប់ប្រឡងមើលទៅអ្នកទាំងអស់គ្នាគឺវាតែប៉ុណ្្នឹងនោះទេដោយសារតែម៉ូតូនេះគឺយើងធ្វើការដូរឃ្លីអូខេនិយាយរួមទៅឥឡូវនេះគឺយើងដាក់ខាងក្រោយហើយដល់ខាងក្រោយយើងគ្រាន់តែហែកស្បែកវាចេញមកបន្តិចមកយើងចាប់ជាមួយខ្សែពៀនហើយញាប់ចូលទៅវិញទៅជាការស្រេចគឺអត់មានបញ្ហាអីវិបាកនោះទេអ្នកទាំងអស់គ្នាបើសិនជាមិនជឿអាចមករកជាងបានអូខេឥឡូវនេះក្រោយពីយើងធ្វើការដាក់ហើយយើងកុំភ្លេចដាក់ក្លោករបស់វាផងប្រយ័ត្នមានបញ្ហាដាក់ក្លោកនឹងមូមិនបានទៅមុខឯអ្នកទាំងអស់គ្នាអូខេឥឡូវនេះយើងមកគៀកមើលបន្តិចហើយកុំភ្លេចណាអ្នកទាំងគ្នានិយាយរួមទៅយើងដោះមកប៉ុណ្ណាយើងដាក់ចូលទៅវិញប៉ុណ្ណឹងជៀសវាងកុំឲ្យដាក់ចូលទៅខ្វះអូខេបើដាក់ចូលទៅខ្វះអាចមានបញ្ហាទៀតអូខេខុសជាងទៀតអ្នកទាំងអស់គ្នាចឹងហើយយើងធ្វើជាងប្រយ័ត្នខុសអ្នកទាំងអស់គ្នាអូខេឥឡូវនេះគឺខ្ញុំធ្វើការរឹតប្រឡងវាបន្តិចទៅមុននឹងយើងធ្វើការវិឆេះមើលដើម្បីមើលអំពីលបឿនតើវាផ្លាស់ប្ដូរអត់អូខេខ្ញុំភ្លេចបង្ហាញវីដេអូពេលដែលវាធ្លាក់លបឿនអ្នកទាំងអស់គ្នាប៉ុន្តែសំខាន់ជាងគឺយើងធ្វើការជិះសាកអ្នកទាំងអស់គ្នាសំខាន់គឺជិះសាកនៅពេលដែលយើងធ្វើម៉ូតូអតិថិជនទី1យើងត្រូវជិះសាកមើលសិនយើងចង់ដឹងថាម៉ូតូនឹងយកមកគឺវាប៉ុណ្ណាហើយនៅពេលដែលយើងសាកហើយគឺយើងដោះដូរហើយគឺយើងសាកម្ដងទៀតដើម្បីថាវាប្លែកប៉ុណ្ណាអូខេឥឡូវនេះម៉ូតូនេះគឺរួចរាល់ហើយគឺតាក់ទងជាមួយនឹងបញ្ហាធ្លាក់លបឿនដល់ខ្ញុំឆែកមើលទៅស្បែកគឺអត់មានបញ្ហាទេប៉ុន្តែក្របអាឡូវាឡើងជ្រុងខ្លាំងចឹងហើយមូវាអាចធ្វើឲ្យមានបញ្ហាអូខេឥឡូវនេះក្រោយពីធ្វើការផ្លាស់ប្ដូររួចហើយគឺរួចរាល់ហើយបងប្អូនអរគ្នាចឹងហើយវីដេអូនេះគ្រាន់តែចង់ចែកម្លែកបងប្អូនថាបើសិនជាមានបញ្ហាធ្លាក់លបឿននេះអាចឆែកមើលឈុតកាទៀទៅវាអាចអស់ស្បែកវាអាចអស់ខ្សែពៀនឬក៏វាអាចអស់ចាន់ពូលីនាំឬក៏វាអាចអស់ក្របអាឡូបែបហ្នឹងអូខេអញ្ចឹងហើយបើសិនជាវីដេអូនេះមានចំណេះដឹងចែកដល់បងប្អូនកុំភ្លេចជួយ like share ដើម្បីចែករំលែកចំណេះដឹងនេះទៅអ្នកទាំងអស់គ្នាផងដែរណាអូខេអញ្ចឹងអរគុណច្រើនបងប្អូនទាំងអស់គ្នាដែលបានតាមដានតាំងពីដើមដល់ទីបញ្ចប់កុំភ្លេចជួយ like និង subscribe ទៅ YouTube ខ្ញុំបាទសុងម៉ូតូ1បាយបាយអ្នកទាំងអស់គ្នា